គំរូគំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះគឺយើងទៅដើរលេងនៅសវនទាំងអស់គ្នាហើយក៏បានជួបបងបែកគ្នាយូរហើយពី3ឆ្នាំហើយទាំងអស់គ្នាគាត់ឡើងមកមុនខ្ញុំហើយខ្ញុំទៅឡើងមកក្រោយគាត់ទេហើយណាត់ណាត់គ្នាជួបនៅហាងហើយចេញពីញ៉ាំអីហើយក៏ឆ្លៀតទៅចាប់យកតុក្កតាអញ្ចឹងអីទាំងអស់គ្នាហើយដាក់លុយអស់5000វា5000ចាប់អាហ្នឹងគឺ5000លុយវ៉ុនហ្នឹងនេះគឺបាន6ដងអេបាន12ដងហើយនាំគ្នាចាប់ចាប់វាមិនបានទេអ្នកគ្នាហើយលបែងហ្នឹងខ្ញុំចាប់ដាក់មួយសាក់របងចាប់តែចង់បានតុក្កតាមួយអានេះធំស្អាតណាស់អ្នកគ្នាប៉ុន្តែចាប់អត់បានខំពឹងដាក់យ៉ាងណានេះចាប់មិនបានមើលអ្នកគ្នាមើលមើលដាក់ចាប់មើលមើលចិត្តបានហើយមិនដែរវាខ្ជាក់តម្លាក់ទៅវិញអើយអ្នកគ្នាស្ដាយមែនតើតែមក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 អត់មកទេអ្នកគ្នាអើយហើយវានៅតែមិនបានអ្នកគ្នាពី10ដងហ្នឹងគឺអត់ទាំងអស់ហ្នឹងឯងសៀមបិលហើយមើលអ្នកគ្នាចាប់ដើមចាប់ទៀតហើយធ្លាក់តែមិនអីធ្លាក់ហើយយើងក៏មួយមិនបានទេក៏ខ្ញុំមកគប់ពុតប៉ោងអ្នកគ្នាគប់ពុតប៉ោងពុតប៉ោងហ្នឹងទីធំធំហ្នឹងគឺ6គ្រាប់គឺយើងបានអាហ្នឹងមួយអាទីពណ៌សខាងលើហ្នឹងអ្នកគ្នា6គ្រាប់ប៉ុន្តែខ្ញុំវីដេអូនេះខ្ញុំគប់បានតា4គ្រាប់ឯអ្នកគ្នាដោយសារខ្ញុំគប់យកអាគ្រាប់ចុងក្រោយ5គ្រាប់ហ្នឹងគឺយកអាក្រមមកខ្ញុំយកអាលើត្រូវបានត្រូវដែរអ្នកគ្នាប៉ាត់ប៉ោងគឺស្រួលគប់ដែរអ្នកគ្នាប៉ុន្តែដោយសារខ្ញុំវាប្រហែសពេកអ្នកឃើញតែគប់ត្រូវគប់ត្រូវប្រហែសអាហ្នឹងមួយស្បៃអានេះវីដេអូទី2គឺខ្ញុំគប់តាមយកតបានអ្នកគ្នាគ្រាប់ទី1ហ្នឹងនេះគប់បាន1 2នេះ2ហើយមាន2ហ្នឹងនេះ3អឺវីដេអូហ្នឹងអារម្មណ៍ថាកំប្លែងណាស់ហ្នឹងនេះចង់បានតតាហ្នឹងពេក3នាក់គ្នាហើយគប់4ហ្នឹងត្រូវ5ហ្នឹងនេះ5ហើយរំភើប5ក៏បានដែរហ្នឹងនេះប៉ុន្តែបាន6ក៏នៅតែបានអាទៀងដែរហើយជនជាតិក្រេក៏គាត់យកឲ្យហ្នឹងនេះគឺយកទីដែរហើយបងខ្ញុំមើលវីដេអូបងខ្ញុំម្ដងនេះហើយគាត់គប់តែនេះហើយបងគាត់គប់គប់សិតតែគប់2ដងម្នាក់ហ្នឹងនេះអស់ម្នាក់ម៉ឺនម្នាក់ម៉ឺន20000ហ្នឹងបានទៀប2ដែរដោយសារតែគាត់គប់រៀងគៀកនឹងនេះពេកគេឲ្យថយទៅក្រោយបន្តិចហ្នឹងហើយគប់ត្រូវបាន3ហើយ3គ្រាប់ហើយនេះទៀត4ហើយបងគាត់គប់បាន4ហើយនេះមកគាត់ទៀតយើង5ហើយសាហ្នឹងគឺយកបានទៀម្នាក់មួយហ្នឹងសារនេះគាត់សប្បាយចិត្តហ្នឹងនេះគាត់យកទាដែរទាម្នាក់មួយយកទានឹងទាំងអស់គ្នាបដ ாய் 3ទាជនជាតិកូរ៉េអាពេលបានទាហ្នឹងអើយដើរមកតាមផ្លូវគេមើលព្រាតជនជាតិកូរ៉េឃើញយើង3ម្នាក់មួយម្នាក់មួយគាត់សោចគាត់ឃើញស្អីពិសេសគេស្អីស្អីស្អីស្អាតណាគាត់ឃើញយើង3ទៀងគាត់សោចបងបងអៀនដែរឥឡូវជនជាតិកូរ៉េគាត់យកឲ្យទាបងមួយដែរហើយវីដេអូហ្នឹងគប់យកទាដែរខ្ញុំបានទាហ្នឹងនេះហើយថតជុំគ្នាជាមួយ3នាក់នេះបានទា3នាក់ទាទាំង3ហើយវីដេអូនេះការចែកម្លែកជួបបងគាត់បែកគ្នាយូរហើយយើងថត selfie លើកតុក្កតាទាលើកបងគាត់ច្អល់ចឹងទៅខ្ញុំលើកដែរបងនេះកុំឲ្យចាញ់បងហើយវីដេអូនេះមានតែប៉ុណ្្នឹងបងនេះbye bye.